សួស្តីដែរជួបគ្នាខ្ញុំដល់នេះខ្ញុំបានហេមឆាឥឡូវនេះថ្ងៃនេះទៅទៀតអូខេសូថ្ងៃនេះយើងនឹងផ្លាយទៅតៃវ៉ាន់ម្ដងតៃវ៉ាន់បងខ្ញុំឮថាតៃវ៉ាន់សម្បូរស្អាតច្រើនថ្ងៃមុនខ្ញុំបាន share វីដេអូមួយជួបไอดอลនៅពលានសោះម៉ែអើយតែឡងនេះខ្ញុំមកធ្វើបើខ្ញុំលើកទីមួយឃើញគាត់នៅក្រៅអូស្អាតតែไอดอลអើយមកបាននៅក្រៅដែរឥឡូវសុំសុំមួយស្កេតយកប្រវែងទៅតៃវ៉ាន់ធ្វើឲ្យគេខ្លះអឺនិយាយទៅផឹងលើមេអត់ដឹងធ្វើអីគឺមេនេះមេញ៉ាំយើងបងឯងបងឯងស្កេតយកមួយគាត់គឺខំងងហ្នឹងយ៉ាងគាត់នេះតែដល់ check in ចូលតែខំតិចទេណាតែយំអត់ទេស្កេតយូរនឹងផ្សេងទីមួយយើងត្រូវញ៉ាំអីសិនរនំឆាឆាមួយនៅតៃវ៉ាន់មាននំឆាញ៉ាំច្រើនបន្ទាប់មកស្កេតយូរទី2គឺយើងទៅហោស្រីស្អាតឃើញពីដងខ្ញុំ share ថ្ងៃមុនហ្នឹងហើយហ្នឹងហើយជួយ Fly away with me Come and fly away with me Okay ឥឡូវយើងមកដល់ live dim 3ហើយឥឡូវបងសុំសួរម៉ែតិចស្កេតយូរវាយទៅគេហៅស្អីគេតៃវ៉ាន់ធ្វើយីខ្លះពេលទៅដល់ហ្នឹងស្កេតយូរសោះទូទីមួយយើងទៅលេង computer ណាខោពីញោមទាំងអស់បាទស្កេតយូរអត់ដូចញោមឲ្យប្រូគេអីសោះអូខេឥឡូវមិនបាត់ទុកយើងមកញ៉ាំឌីម3ប៉ុន្តែថ្ងៃទី3ពេលទៅដល់តៃវ៉ាន់គាត់ថានឹងនាំញោមទៅញ៉ាំឌីម3ដែលល្បីជាងគេលេខ1នៅលើពិភពលោកយោឥឡូវយើងញ៉ាំអាលេខបដអសមសិនណាឥឡូវពួកយើងឌីផាតឆាពេលដែលជីយន្តហោះហើយដែលខ្ញុំស្អប់ជាងគេគឺកន្លែងនេះនេះអូខ្ញុំរំភើបចិត្តណាស់គាត់ថាវីដេអូខ្ញុំឃើញគាត់សុបាយចិត្តអីអីអញ្ចឹងណាអឺនិយាយទៅគឺរំភើបចិត្តមែនតែនតែអញ្ចឹងនិយាយទៅខ្ញុំអរគុណខ្ញុំអរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែមើលវីដេអូរបស់ខ្ញុំខ្ញុំអរគុណមែនតែនដែលខ្ញុំវាមានអារម្មណ៍ថាសុបាយចិត្តណាស់នៅពេលដែលមានអារម្មណ៍ថាវីដេអូដែលធ្វើឈួតឈួតអញ្ចឹងតែមែនបងមែនបងអិនស្ពីរេសិនខ្ញុំខ្លាំងមែនតែនបងខំសំដាខំសំដាអូខេអ្នកលោកនេះខ្ញុំទុំតយើងមួយគាត់និយាយតែខ្ញុំមានអារម្មណ៍ថាលីងកឡូហ្មងណានិយាយតែខ្ញុំសប្បាយចិត្តមែនតើពេលដល់វីដេអូខ្ញុំអាចជួយដល់មនុស្សដែលគាត់ពិបាកចិត្តឲ្យគាត់សប្បាយចិត្តឡើងវិញខ្ញុំអត់ដឹងថាម៉េចទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើហ្មងហើយមិញគាត់លក្ខណៈជាខ្ញុំអាប់ដោយសារតែមកវគ្គនេះដោយសារខ្ញុំរវល់ការងារពេកខ្ញុំឡាយវីដេអូគាត់ឃើញខ្ញុំ depress គាត់និយាយថាកុំគិតច្រើនទៅយើងគាត់មិនជួយលើកទឹកចិត្តខ្ញុំវិញទេចាំខ្ញុំនិយាយថាខ្ញុំអរគុណច្រើនខ្ញុំអរគុណអ្នកនរអស់គ្នាច្រើនខ្លាំងមែនតើខ្ញុំចង់និយាយថាខ្ញុំស្រឡាញ់អ្នកនរអស់គ្នាតែអរគុណអត់ជឿក៏បានដែរតែឲ្យតែខ្ញុំនិយាយគឺជាការពិតដូចខ្ញុំនិយាយខ្ញុំនៅតែដឹងគុណអ្នកនរអស់គ្នាព្រោះឯងបើមិនអត់មានអ្នកនរអស់គ្នានៅជាមួយខ្ញុំទេខ្ញុំថ្ងៃនេះក៏មិនអាចមកអង្គុយនៅទីនេះកាន់វីដេអូនៅទីនេះអេសុបមិនអញ្ជើញឲ្យហោះទៅតៃវ៉ាន់បានដែរគឺដោយសារតែអ្នកនរអស់គ្នាអត់ខ្ញុំទៅតៃវ៉ាន់លើកនេះខ្ញុំនឹងមកវិញនៅថ្ងៃទី29ហើយខ្ញុំនឹងថត vlog ឲ្យច្រើនព្យាយាមញ៉ែស្អីស្អាតឲ្យអ្នកនរអស់គ្នាមើលដោយសារខ្ញុំដឹងថាអ្នកនរអស់គ្នាចូលចិត្តមើល vlog បែបញ៉ែស្អីស្អាតប៉ុន្តែថ្ងៃ30អ្នកនរអស់គ្នានឹងអាចជួបជាមួយនឹងខ្ញុំបានបើសិនជាយើងចង់ជួបគ្នាណាគឺអាចទៅជួបគ្នានៅខាង Eon Mall 30 2:00 ដល់ 5:00 ខ្ញុំនឹងនៅទីនោះនឹងចូលរួមជាមួយកម្មវិធី Grand Opening របស់ Food Republic ដែលគេនឹងបើក Food Court ថ្មីនៅទីនោះអញ្ចឹងអ្នករាល់គ្នាអាចទៅទីនោះបានជាមួយនឹងខ្ញុំនៅថ្ងៃទី30 2:00ដល់ 5:00 នឹងមានបង Pancake តារាល្បីថៃហ៎ក៏ដូចជាបង Sono អញ្ចឹងយ៉ាប់មានតែប៉ុណ្្នឹងទេអញ្ចឹងបើសិនអ្នករាល់គ្នាចង់ជួបខ្ញុំអាចជួបគ្នាបាននៅពេលដែលខ្ញុំមកពីតៃវ៉ាន់វិញនៅថ្ងៃទី30 Eon Mall 30ថ្ងៃនៅថ្ងៃហ្នឹងបើចង់ញ៉ាំអីគេមាន promotion ពិសេសអីអញ្ចឹងណាមិនភ្លេចអ្នកដែលចូលចិត្តញ៉ាំអីអាចទៅទីនោះបានម្ដងទៀតថ្ងៃ30អញ្ចឹងជួបគ្នាមួយខ្ញុំហេមសានៅ Block 100ខ្ញុំនឹងបិទ Block ថ្មនេះហើយនឹងមាន episode 2ដែលយើងនឹងធ្វើនៅតៃវ៉ាន់តែម្ដង Yeah Yeah អរគុណខ្ញុំស្រឡាញ់អ្នកនរគ្នាច្រើនហើយយល់ខ្ញុំច្រឡំតុបហេសាស
31 OK ខ្ញុំមានឆានែលមួយឲ្យធ្វើទៀតធ្វើអ្វីដែរបាទហើយបងឯងឃើញមើលម្នាក់វិញគេដែរស្អាតគាត់ទៅដើរទៅចិត្តគេហើយនិយាយប្រាប់គេថាគាត់ស្មោះគាត់ស្មោះនេះណ៎តោះ